សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមបង្ហាញមន្តាមួយប្រភេទជាប្រភេទដងជ័របាទដៃរបស់វាជាប្រភេទដៃដៃស្រោបដោយជ័របាទស្អាតមែនតើបងប្អូនពាក់ទៅគឺអត់ជាជាទេសម្រាប់តួខាងមុខវិញគឺជាប្រភេទតួជ័រពណ៌បែបពីទឹកសមុទ្រប្រដេញថ្លាស្អាតខ្លាំងមែនតើបងប្អូនសម្រាប់កញ្ចក់អតិជនរបស់យើងបានជាជាប្រភេទ 1.67 ជាប្រភេទកញ្ចក់ដែលមានកម្រាស់ស្ដើងនៅសារដឹកដេលរបស់គាត់មានដឹកដេលរហូតដល់1100មួយចំហៀងនិង1000ដឹកដេលមួយចំហៀងតោះទៅមើលទាំងអស់គ្នានៅពេលដែលយើងកាត់រួចបាទអញ្ចឹងនៅពេលដែលយើងធ្វើការកាត់រួចរាល់គឺមានសភាពស្អាតខ្លាំងមែនតើបងប្អូនសិកកញ្ចក់សថ្លាមកល្អគឺងាយស្រួលក្នុងការមើលមែនតើសម្រាប់កម្រាស់វិញគឺពេលដែលយើងកាត់រួចរាល់គឺមានសភាពស្ដើងស្ដើងច្រើនមែនតើបងប្អូនពេលដែលយើងកាត់រួចរាល់អញ្ចឹងសម្រាប់បងប្អូននៅមានតម្រូវការចង់បានមែនតើនៅមានគុណភាពគួរតម្លៃសមរម្យអាចតាក់ទងមកសាខាវល់អតិថិជន8សាខាបានរាល់សេវាកម្មទាំងអស់គឺយើងធានាជូនតែគុណភាពនិងតម្លៃសូមអរគុណ។